សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានថ្លែងបញ្ជាក់ថាកង្វល់របស់ប្រជាពលរដ្ឋក៏ជាកង្វល់របស់រាជរដ្ឋាភិបាលក៏ថ្លែងយ៉ាងដូចនេះរបស់សម្ដេចធិបតីហ៊ុនម៉ាណែតបានធ្វើឡើងបន្ទាប់ពីមានការផ្សាយថារាជរដ្ឋាភិបាលមិនខ្វល់ពីប្រជាពលរដ្ឋជាពិសេសករណីរងចាក់ WNW government នៅខាងដង្កោរាជធានីភ្នំពេញដែលបានបិទទ្វារ ថ្លែងនៅព្រឹកថ្ងៃសុក្រទី15ខែមិនិលឆ្នាំ2024ក្នុងឱកាសដែលសម្តេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាអញ្ជើញដឹកនាំកិច្ចប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីសម្តេចបានថ្លែងថាកង្វល់របស់ប្រជាពលរដ្ឋគឺជាកង្វល់របស់រាជរដ្ឋាភិបាលការថ្លែងរបស់សម្តេចធិបតីបានធ្វើឡើងបន្ទាប់ពីមានការផ្សាយថារាជរដ្ឋាភិបាលមិនខ្វល់ពីប្រជាពលរដ្ឋជាពិសេសគឺករណីរងចាក់ W.Gamen នៅខណ្ឌនង្កោរិទ្ធិនីភ្នំពេញដែលបានបាត់ទ្វាសម្តេចធិបតីបានថ្លែងថាបញ្ហាប្រទេសរបស់យើងគឺ ប្រទេសដែលប្រកັນទីភាសាសេរីក្រុមហ៊ុនត <homemaker> <odi> <academy> ្រូវប្រកួតប្រជែងហើយមានក្រុមហ៊ុនបើកដំណើរការនិងក្រុមហ៊ុនបើកមិនដំណើរការនៅប្រទេសណាក៏មានដែរហើយរដ្ឋយើងមិនអាចធានាថាជោគជ័យនោះទេសម្តេចធិបតីហ៊ុនម៉ាណែតបានបញ្ជាក់យ៉ាងដូចនេះថាបន្តទេយើងជាប្រទេសដែលប្រកັນទីភាសាសេរីក្រុមហ៊ុនបើកត្រូវប្រកួតប្រជែងមានក្រុមហ៊ុនបើកដែរក្រុមហ៊ុនបើកអរលឹក នៅប្រទេសណាក៏មានដែរយើងរត់មិនអាច់ទានាថាឲ្យតែក្រុមហ៊ុនមួយបើករត់ត្រូវតែទានាឲ្យដើរនោះទេទីផ្សារសេរីត្រូវមានការប្រកួតប្រជែងអញ្ចឹងប្រកាសជាមានក្រុមហ៊ុនដែលបတ်ទ្វាក្រុមហ៊ុនដែលបរាជ័យមិនជោគជ័យកលែងខ្លះហាងមួយបើកមិនលំអ្នកផ្សេងមកសេញយកគេបើកដែរអញ្ចឹងជាកតាជាក់ស្ដែងឲ្យខ្ញុំមិនបដិសេធដែលមានផ្សាយដល់ក្រុម Facebook ដែលថាយើងអត់មានโรงจักรដែលបិទទូទិប៉ុន្តែកំភ្លេចមើលโรงจักรដែលបើកផុសឧទាហរណ៍ជាក់ស្ដែងបើយើងទៅយកព័ត៌មានតែពីរឿងโรงจักร WGW កាមិននៅខណ្ឌតកោដេតកែក៏រត់ប្រជាកម្មគប្របាននេះដែលបានបិទខ្លះគេហើយបើយើងមើលតែជ្រងនឹងថាកម្ពុជាເຄີ й តបិទអត់មានបើ បងយើងដាក់កាមេរ៉ាមើលទៅដល់ជាងឃើញតែដល់ប៉ុន្តែ compleit ថាពេលដែររោងចក្រនេះបុតរោងចក្រនៅក្បែរក្បែរនោះមួយចំនួនកំពុងខ្វះកម្មកောរោងចក្របាក់ថ្មីផងនៅពេលដែលក្រមការងារក្រសួងកាងារទៅដោះស្រាយដើម្បីគិតគូ២អធិប្បាយជូនបងប្អូនប្រជាពលរដ្ឋកមករបរនេះ NEA របស់យើងក៏បាន រៀបចំភ្នាក់ងារជាតិមុខរបស់ឲ្យចំឈ្មោះភ្នាក់ងារជាតិមុខរបស់របស់យើងគឺបានដាក់ឡានមួយនៅក្បែរនេះដើម្បីភ្ជាប់រកាគាឲ្យបងប្អូនភ្លាមអញ្ចឹងការកង្វល់និងការយកចិត្តទុកដាក់របស់បងប្អូនប្រជាពលរដ្ឋនៅទូទាំងប្រទេសគឺជាកង្វល់របស់រដ្ឋាភិបាលដែលយើងដាក់ទិសដៅការបង្កើតការងារនិងការជំរុញសេដ្ឋកិច្ចជាកិច្ចការធំ ចឹងខ្ញុំសូមអភិវឌ្ឍឲ្យបងប្អូនដែលចង់ដឹងជឿឆ្លាល់ពិតប្រកបពីស ਥ តារៀបផ្នែកសេដ្ឋកិច្ចទៅកម្ពុជាសូមស្វែងរកឲ្យគ្រប់ជ្រុងជ្រោយមិននឹងស្ពាប់ស្ាយបើយើងចង់មើលកលែងមនុស្សអ៊ូអໍទៅមើលកលែងផ្សារឬមួយកលែងគេជប់លៀងកុំទៅមើលកលែងគេសមាធិស្ងាត់ហើយបើយើងចង់មើលកលែងកាញៀវបង្កើតទៅសួរកលែងមុខរបស់ ទីផ្នែកញាជាតិមករបតើបង្កើតការងារប្របាទគំទៅមើលកន្លែងហងចាក់បិទដែលឧតកាងារហើយទៅមើលគ្រប់កន្លែងឲ្យដឹងថាពិតបិទបើអីចឹងអ្វីដែលខ្ញុំជូនទៅដល់បងប្អូនប្រជាពលរដ្ឋនេះគឺជាស្ថានភាពការវិវត្តមួយចំនួនពាក់ព័ន្ធទៅនឹងការតាក់ទងវីដេអូតាក់ទងទៅនឹងការបង្កើតការងារនិងកិច្ចការងារផ្សេងផ្សេងជូនប្រជាពលរដ្ឋរបស់យើង សូមជម្រាបផងដែរថាកាលពីថ្ងៃទី16ខែកុម្ភៈឆ្នាំ2024ធើការរងចាក់កាត់ D W Gamen ដែលមានឈ្មោះថា Gunpo 5ភេទប្រុសជនជាតិចិនបានរត់ចោលរងចាក់ Diamond ទៅខ្លួនខុសត្រូវបើកប្រាក់ខែមួយខែចុងក្រោយនិងប្រាក់អធិប្រយ ਾਇ ផ្សេងផ្សេងជូនដល់គណៈកម្មការសរុបចំនួន4849អ្នកឡើយសម្រាប់ទៅរេធានីភ្នំពេញបានចេញដឹកការសម្អាតក្រឹបអូជាបੰដាអាស័ននៅទ្រព្យសម្បត្តិនៅក្នុងរងចាក់ W N W Gamen ដើម្បីធានាសម្រាប់ការបើកប្រាក់ឈ្នួលនិងប្រាក់ ថាប្រជាផ្សេងផ្សេងជួនដល់កម្មការនយោជិតនៃក្រមហ៊ុននេះបរិយមេកុងឡែនបងប្រចាំខែចាប់ពី400ដុល្លារឡើងទៅបរិយមេកុងឡែនផ្ដោមជីវិតរីករាយនិងជោគជ័យនៅទីនេះ